បាទទូកសាអែមសែនជ័យបារមីស្វាយជ្រុំបាទទូករបស់ខេត្តស្វាយរៀងដែរបាទបាទទូកនេះដែរគឺកសាងដោយអាដាមឧត្តមសេនីយ៍ឯកសុកសាអែមបាទក្នុងលោកទៀង